ថ្នាំព្យាបាលជាំមុខខ្លាំងពុកម៉ែបងប្អូនកំពុងមានបញ្ហាជាំមុខមិនថាជាំដោយកម្ដៅថ្ងៃឬក៏ជាំដោយសរសៃជ័យទេថ្ងៃនេះនាងខ្ញុំសូមលើកយកដើមល្ហុងប្រេងឬក៏ហៅបានថាដើមល្ហុងខ្ញែយកមកធ្វើថ្នាំចែករំលែកជូនបងប្អូនទាំងអស់គ្នាថ្នាំរបស់យើងមាន4មុខដូចមានដូចជាស្លឹកល្ហុងខ្ញែអំបិលគ្រួសនិងជាមួយនឹងអង្ក្រងហើយនឹងស្លឹកក្រូចសើចរបៀបធ្វើបងប្អូនគ្រាន់តែបេះស្លឹកល្ហុងខ្ញែនេះឲ្យបានចំនួនមួយក្តាប់ដៃបន្ទាប់មកលាងសម្អាតទឹកឲ្យស្អាតហើយយកទៅដាក់ដាំទឹកចំនួន3លីត្របន្ទាប់មកដាក់លាយជាមួយនឹងអំបិលគ្រួស3ស្លាបព្រាបាយដាក់អង្ក្រងយកតែមេមេទេមួយក្តាប់ដៃស្លឹកក្រូចសើចយកចំនួនមួយក្តាប់ដៃយកថ្នាំ4មុខនេះយកទៅដាក់ដាំទឹកចំនួន3លីត្ររំងាស់ឲ្យបាន15នាទីទើបបងប្អូនបិទភ្លើងបើកក្រមបរៀងបន្តិចបន្តិចរួចឲ្យបងប្អូនយកទៅអង្គុយឆ្ពង់ម្ដងរយៈពេល15នាទីមួយថ្ងៃធ្វើ3ដងព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដងបងប្អូនព្យាយាមធ្វើបែបនេះត្រឹមតែរយៈពេលមួយអាទិត្យទេមុខរបស់បងប្អូននឹងលែងមានជាំហើយចាប់ដើមភ្លឺរលោងសវិញហើយសូមអរគុណសូមជម្រាបលា។